ียนไอดอลรถดาวกาลตีปุ่นเวียจาร์ออดดิสันឥឡូវនេះវាចាច់អូឌីសិនកំពុងបន្តជាមួយបេក្ខជនមួយរូបមកពីខេត្តស្ទឹងត្រែងយេអបអរសាទរសវត្តដែលបានចូលរួមនៅក្នុងកម្មវិធី Cambodian Idol រដូវកាលថ្មីហើយជួបក្នុងវាចាច់ Edition នឹងទៀតអារម្មណ៍មិនដែរសវត្តពេលបានមានអារម្មណ៍ថាសុវ័យបងសុវ័យចិត្តហើយក៏នឹកស្មានតែខ្លួនឯងបានមកដល់វគ្គនេះដូចគ្នាព្រោះដោយសារតែឃើញផ្ទាល់នៅថាបេក្ខជនច្រើនមែនតើអញ្ចឹងខ្ញុំបានឆ្លងកាត់មកដល់វគ្គនេះគឺមានអារម្មណ៍ថារំភើបសុវ័យចិត្តដូចគ្នាមូលហេតុដែលខ្ញុំដើរវិថីមួយម្នាក់ឯងដោយសារតែខ្ញុំអត់មានម៉ាក់ប៉ានៅក្បែរដោយសារតែម៉ាក់ប៉ាខ្ញុំបានបាយបាក់គ្នាតាំងពីខ្ញុំនៅតូចតូចតាំងពីអាយុ4ឆ្នាំអញ្ចឹងខ្ញុំអាចខ្ញុំបាននៅជាមួយយាយតាតាំងពីខ្ញុំនៅអាយុ4ឆ្នាំហើយសម្រាប់ការងារសិល្បៈមួយនេះគឺអាចនិយាយបានថាមកគ្រួសារគឺមានតែខ្ញុំម្នាក់ឯងដែលខ្ញុំស្រឡាញ់ខ្ញុំខំប្រឹងខ្ញុំនៅតែព្យាយាមដោយសារតែខ្ញុំស្រឡាញ់ការងារមួយនេះយូរតាំងពីតូចមកដល់ឥឡូវនៅតែស្រឡាញ់ពេលនេះខ្ញុំមានឱកាសបានដាក់ពាក្យប្រឡងក្នុងកម្មវិធី Comedy Idol ដែលជាកម្មវិធីលំដាប់ឆាកពិភពលោកតែម្ដងអញ្ចឹងខ្ញុំមានអារម្មណ៍ថារំភើបសប្បាយចិត្តខ្លាំងមែនទែនដែលខ្ញុំអាចឈានមកដល់វគ្គនេះហើយខ្ញុំសង្ឃឹមថាក្តីសម័យក៏ដូចជាការខំប្រឹងប្រែងរបស់ខ្ញុំនឹងបានជោគជ័យដូចបំណងប្រាថ្នារបស់ខ្ញុំផងសម្រាប់ក្នុងថ្ងៃនេះបើទោះបីជាលទ្ធផលបែបណាក៏ខ្ញុំនៅតែទទួលដោយសារតែខ្ញុំគិតថាការប្រឡងវាមានជាប់មានធ្លាក់វាជារឿងធម្មតាសម្រាប់ខ្ញុំប៉ុន្តែទោះជាយ៉ាងណាក៏ខ្ញុំត្រូវតែខំប្រឹងតែអស់ពីសមត្ថភាពសម្រាប់ថ្ងៃនេះសុខសុខបាទសុស្ដីអូនបាទសុស្ដីសុបាទបងបាទសុស្ដីឈ្មោះអីដែរអូនបាទបងខ្ញុំបានឈ្មោះទុំសវ័តបងសវ័តយូរម៉ានហើយប្អូនអាយុ26ឆ្នាំបងប្រកបរបរអីដែរសវ័តធ្វើការធម្មតាបង order ធ្វើការខាង order ណានៅ restaurant នៅ restaurant ទេសអូខេសវ័តធ្លាប់ទៅចូលធ្លាប់ចូលរួមការប្រឡងជំនាញពីមុនមកអត់ធ្លាប់បងធ្លាប់ច្រើនដងនេះជាលើកទីប្រហែលណានៅក្នុងការចូលរួមប្រឡងជំនាញអាចនិយាយបានថាលើកទី5ហើយបងរហូតដល់ពេលខ្ញុំប្រឡងចាញ់5ដងច្រើន5ដងច្រើនអញ្ចឹងបានគេហៅថាដូចថាស្គាល់ពីបទពិសោធន៍ខ្លួនឯងបានច្រើនហើយបាទតាអ្នកក្នុងក្រុមគ្រួសារគាត់បានដឹងថាយើងដាក់ពាក្យប្រឡងអត់ទេអត់បងប្អូនអីអត់មានដឹងទេអត់មានដឹងទេបាទអត់អីបានអត់អីបានអត់គាត់ដឹងតាមពិតការប្រឡងប្រជែងវាជារឿងមួយសុខសบายចិត្តត្រូវការអ្នកលើកទឹកចិត្តទៀតត្រូវការអ្នកលើកទឹកចិត្តចា៎បាទប៉ុន្តែដោយសារតែខ្ញុំអត់មានម៉ាក់ប៉ាមិនអត់មានទេក៏មានប៉ុន្តែពួកគាត់បែកបាក់គ្នាតាំងពីគាត់នៅតាំងពីខ្ញុំនៅទូចប៉ុន្តែខ្ញុំនៅមួយម៉ាក់យាយមួយតាចុះបងប្អូនបងប្អូនខ្ញុំមាន3នាក់ប៉ុន្តែស្លាប់អស់ម្នាក់ហើយម្នាក់ទៀតគាត់បញ្ហាគូក្បាលគាត់ប្រសាយប្រសានហេតុអីបានសុវត្តសម្រាប់ចិត្តថាមកចូលរួមប្រកួតទាំងខ្លួនឯងមានការពិបាកជាច្រើនដែលកំពុងតែជួបប្រទះដោយសារតែខ្ញុំស្រឡាញ់បងស្រឡាញ់បើទោះបីជាខ្ញុំត្រូវជួបឧបសគ្គបែបណាក៏ខ្ញុំជំនះរហូតដោយសារតែខ្ញុំស្រឡាញ់ខ្ញុំព្យាយាមម្ដងហើយម្ដងទៀតទៀតរហូតមកដល់ពេលនេះខ្ញុំនៅតែព្យាយាមរហូតខ្ញុំអត់ចាញ់ប៉ុន្តែគ្រាន់ថាក្នុងឡងពេលដែលខ្ញុំត្រូវដាក់ពាក្យត្រូវប្រឡងហ្នឹងក៏ខ្ញុំត្រូវមានអារម្មណ៍ថាប្របាដូចគ្នាប៉ុន្តែខ្ញុំធ្វើចិត្តខ្ញុំត្រូវតែព្យាយាមទឹកចិត្តស្រឡាញ់ហ្នឹងអត់បោះបង់ទេហ្នឹងហើយឲ្យតែយើងមានទឹកចិត្តស្រឡាញ់ហើយតស៊ូវិធីសិល្បៈមួយនេះគឺអត់ងាយស្រួលទេយើងគិតតែចឹងតម្រាំតាបងចង់ខ្លាចជាអ្នកជំនាញល្បីល្បីនេះពួកបងបងណាដោយពួកបងចឹងតម្រុំមានថ្ងៃនេះគឺអត់ងាយស្រួលទេតែឥឡូវកម្មវិធី Cambodian Idol បានបង្កើតកម្មវិធីមួយនេះមកផ្ដល់ភាពងាយស្រួលសម្រាប់បងប្អូនទោះបីជាយើង
អត់ជោគជ័យម្ដងហើយម្ដងទៀតម្ដងហើយម្ដងទៀតតែមិនប្រកាសថាយើងបរាជ័យរហូតនោះទេចាត់ទុកថាអាចចាត់ទុកថាថ្ងៃណាមួយយើងនឹងទទួលជោគជ័យត្រឹមត្រូវមួយនឹងផ្ដល់ឱកាសឲ្យយើងអាចឈានដល់បន្តពីបង្រៀនបាទជាអ្នកសិល្បៈបាទហើយបន្តពីបង្រៀនបងមាទៀតថាការបរាជ័យបើសិនបើយើងខាន់ថាបរាជ័យភ្លាមយើងបោះបង់វាចោលបានន័យថាយើងជាមនុស្សដែលកំសាកបំផុតតែបាទប៉ុន្តែដល់ពេលដែលយើងបរាជ័យហើយយើងចេះរកចំណុចខ្វះខាតយើងចេះកែច្នៃខ្លួនឯងឲ្យកាន់តែមានភាពអភិវឌ្ឍទៅមុខហើយយើងត្រឡប់មកវិញដើម្បីស្វែងរកភាពជោគជ័យសារជាថ្មីម្ដងទៀតនិងជាមោទនភាពសម្រាប់ខ្លួនឯងហើយបើសិនជាវាបរាជ័យម្ដងទៀតក៏មិនមែនជាការបរាជ័យមួយជីវិតហើយមិនមែនជាការបរាជ័យ 100% ដែលធ្វើឲ្យយើងងើបឡើងអត់បានទេអញ្ចឹងពួកបង4នាក់មកកាន់រដូវកាលថ្មីនេះគឺមកដើម្បីបងប្អូនទាំងអស់គ្នាមកដើម្បីមនុស្សដូចជាបងក៏ដូចជាបេក្ខជនទាំងអស់នៅក្នុងរដូវកាលទី4នេះពួកបងនឹងធ្វើជាកម្លាំងចិត្តសម្រាប់អូននៅក្នុងថ្ងៃនេះអរគុណអូខេសវ៉ាត់ថ្ងៃនេះបកស្រាយបទជំនាញអីដែរអូនបាទបងខ្ញុំបកស្រាយបទស្លាញ់ស្ទើរលេបបងស្លាញ់ស្ទើរលេបបាទអូខេតោះឥឡូវពួកបងចាំស្ដាប់សំឡេងរបស់សវ៉ាត់ហើយបាទបងអាចចាប់ដើមបាននិងគមីចង់បានវៃឡើត្រឹមចិត្តស្នេហ៍អូនឲ្យមកបងទូមិនល្អគ្រប់យ៉ាងតែជាសំណាងបងមានអូនក្នុងបេះដូងគ្រប់គ្រាន់ហើយបើថ្ងៃមួយមានគេល្អជាងបងតើអូនបងបងបងទេត្រានត្រៃសន្យាថាក្បែរគ្នាមិនទៅចោលគ្នាឡើយក៏មិនត្រូវការឲ្យមានអ្នកជំនួសអញស្ទើរលេបនឹងស្ទើរស្លាប់ស្ដាប់ឮបេងដូងបងទេធុញដែរទេបងចង់ក្បែររាល់ថ្ងៃស្រលាញ់ស្ទើរលេបជាពីងពិតមិនចេញតែនេះទេបងនឹងធ្វើស្ទើរស្លាប់ស្ដាប់ឮបេងដូងបងទេធុញដែរទេបងចង់ក្បែររាល់ថ្ងៃស្រលាញ់ស្ទើរលេបជាពីងពឹងមិនចេញតែនេះទេបងនឹងធ្វើឲ្យស្រីមានក្តីសុខបងនឹងធ្វើសុខអូខេសវ័តចាបទចម្រៀងមួយបទនេះរបស់បង
្រោះនៅបាយរិទ្ធមិនមែនជាបាត់ស្រួលឈៀងទេបាត់នេះអាធូធូឡើងនេះដល់ពេលអាឡើងឡើងឡើងផុតតែម្ដងតែថ្ងៃនេះបងស្ដាប់ដំបងអត់តន់ដឹងពីចំណុចខ្លាំងរបស់សវ័តទេដល់ពេលស្ដាប់ចូលអែមានអារម្មណ៍ថាកម្លាំងសម្លេងចង់និយាយពីមុខមកធ្នមបានល្អមែនតើធ្នមហើយក៏ចេះរក្សារលកសម្លេងគឺថាល្អមែនតើដល់ពេលដល់កន្លែងស្រែកទៀតគាត់ចេះទប់សម្លេងគាត់ស្រែកឲ្យលឺថ្លង់ឯងចាហើយទាំងហើមវែងទៀតហើយសំខាន់មានកម្លាំងចាអរគុណសម្រាប់ខ្ញុំចាខ្ញុំហៀងអស់កម្លាំងដែរបងពួកឯងចាំតាំងពីព្រឹកណាស់ណាស់សោះតែបងស្ដាប់លើឃើញមានកម្លាំងចាអរគុណណាស់អើយសវ័តអ្វីដែលបងអូនមកបញ្ចេញមកវាអត់មានការផ្លត់ស្នៀតកន្លែងណាទេគឺធ្វើឲ្យបទចម្រៀងបទហ្នឹងវាទៅយ៉ាងរលូនល្អចារលូនល្អទាំងសម្លេងក្រមនិងសម្លេងតឹងតឹងខាងលើគាត់តែសម្លេងបោះសវ័តមានចំណុចមួយដូចជារៀងថប់នៅថប់ខាងក្រោយដែលអត់សូវនិយាយថាអត់សូវថ្លាប៉ុន្តែនេះប្រហែលជាមកពីធម្មជាតិរបស់យើងតែម្ដងហ្នឹងបើសិនជាយើងគិតទៅអាចនឹងមានពេលវេលាវឹកហាត់ឬក៏ស្វែងយល់ពីសម្លេងខ្លួនឯងបន្ថែមទៀតយើងអាចមានការផ្លាស់ប្ដូរបន្តិចតិចទៅយើងអាចធ្វើបានណាចាអរគុណច្រើនអូនចាអរគុណសវ័តបទចម្រៀងមួយបទនេះការបកស្រាយគឺទាមទារបច្ចេកទេសច្រើនមែនទែនបាទជាពិសេសនៅខាងក្រមខាងក្រមខាងក្រមណោតខាងក្រមហ្នឹងហើយយើងពេលខ្លះស្ដាប់ទៅអត់តន់ទៅដល់កន្លែងហ្នឹងហ្មងឯងហ្នឹងហើយកន្លែងខ្លះក៏រៀងស្ទើរបន្តិចបន្តិចសម្រាប់សវ័តដែរតែសំឡេងរបស់សវ័តមានគុណភាពល្អដូចញ៉ានិយាយអញ្ចឹងរៀងថប់កន្លែងខ្លះថប់ហ៎អាចមកពីសុខភាពមិនដឹងឬមិនក៏ត្រឡប់យើងឈៀងពីដើមមកមិនដឹងក៏មិនដឹងហ្នឹងហើយហើយតែពេលប៉ះជាមួយបត់ជាមួយបត់នេះរៀងពិបាកឈៀងបត់នេះពិបាកឈៀងបងទូស្គាល់ពិបាកឈៀងកន្លែងហ្នឹងក៏ប៉ັດគេស្រែកឲ្យដល់ខាងលើហ្នឹងហើយសឹងតែតែយើងចេះប្រើសលេងខ្មោចអញ្ចឹងទៅតែជាស្ទីលថ្មីមួយទៀតសម្រាប់យើងនៅក្នុងបត់ជាមួយបត់នេះអត់ក៏ស្ដាប់ទេតែព្រោះទៅជាស្ទីលថ្មីមួយទៀតសម្រាប់យើងនៅក្នុងបត់ជាមួយបត់នេះអរគុណអូនអរគុណអូខេសុវណ្ណគ្រប់ជោគជ័យទាំងអស់សត្វសឹងតែផ្ដើមចេញពីការតស៊ូដ៏ស្វិតស្វាញបាទអញ្ចឹងជាក់ស្ដែងនៅក្នុងថ្ងៃនេះអូនចាំយូអូនមានការនឿយហត់ថមថយកម្លាំងអូនមានការប្រែប្រួលទៅលើសម្លេងខ្លះៗប៉ុន្តែទាំងអស់ហ្នឹងឯងគឺជាបទពិសោធន៍នៅក្នុងការប្រើប្រាស់ជីវិតរបស់យើងមិនថានៅក្នុងកលៈទេសៈណាមនុស្សយើងម្នាក់ៗតែងតែជួបហើយទាំងអស់ហ្នឹងឯងគឺតម្រូវឲ្យយើងអត់ធ្មត់ហើយសម្របខ្លួនឲ្យបានជាមួយនឹងកលៈទេសៈហ្នឹងចាំបើសិនជាយើងមានភាពឆ្លាតវៃយើងត្រូវមានរបស់អីមកតាមខ្លួនសម្រាប់ញ៉ាំមានទឹកមានអីចឹងទៅទើបធ្វើឲ្យកម្លាំងរបស់យើងអាចរក្សាបានម៉ោងហ្នឹងអូនច្រៀងចុះឧទាហរណ៍ថាបើត្រូវចាំយូរជាងហ្នឹងទៀតត្រូវច្រៀងនៅក្រោយគេអីចឹងទៅរឹតតែថមថយទៀតបើសិនយើងអត់មានភាពឆ្លាតវៃនៅក្នុងការចេះថែរក្សាខ្លួនឯងចាំបេក្ខជនខ្លះច្រៀងក្រោយយើងទៀតតែគាត់នៅតែអាចធ្វើបានចឹងទាំងអស់ហ្នឹងគឺជាហេតុផលនៅក្នុងការធ្វើរបស់យើងដែលធ្វើឲ្យយើងមានភាពគេហៅថាបន្សំខ្លួនទៅក្នុងកលៈទេសៈហ្នឹងអូខេងាកមកការប្រើប្រាស់សម្លេងនៅក្នុងបទចម្រៀងមួយបទនេះគឺបងស្ដាប់ទៅអូនមានភាពជាខ្លួនឯងច្រើននៅក្នុងបទចម្រៀងបងចឹងបងតែងតែនិយាយថាអ្នកខ្លះច្រៀងបទគេគឺសឹងតែដូចគេតែម្ដងដោយសារឯងគាត់ព្យាយាមធ្វើឲ្យដូចចាំសម្រាប់អូនគឺមានសម្លេងរបស់ខ្លួនឯងប៉ុន្តែកន្លែងខ្លះខ្លះទៅជាសំនៀងរាជវិញវាទៅជាចេះវិញយ៉ាងមានន័យថាយើងអាចពុតសម្លេងរបស់យើងឲ្យឆ្ងាយពីម្ចាស់ដើមជារឿងមួយដែលល្អបំផុតមកមានន័យថាយើងមានភាពជាខ្លួនឯងបង្ហាញនូវភាពខ្លួនឯងបានច្រើនអញ្ចឹងសម្រាប់របៀបមួយបទនេះបងស្ដាប់ទៅបងមើលឃើញចំណុចល្អរបស់បងច្រើនអរគុណច្រើនអរគុណច្រើនអូខេឥឡូវអូនបានឃើញនិងបានស្ដាប់ដឹងពីមតិយោបល់របស់គណៈកម្មការទាំង4ឥឡូវសម្រាប់បងក្នុងថ្ងៃនេះ Yes អរគុណបងសម្រាប់បងនៅក្នុងថ្ងៃនេះចំពោះសមត្ថភាពរបស់បងអូន
ណូសម្រាប់បងនៅក្នុងថ្ងៃនេះទោះបីជាមានចំណុចខ្វះខាតខ្លះៗប៉ុន្តែបងគិតថាអូនអាចទៅបាន Yes អរគុណបងសម្រាប់បងនៅក្នុងថ្ងៃនេះNo អរគុណអូនអរគុណអរគុណអូនអរគុណខំប្រឹងបន្តទៀតខំប្រឹងបន្តទៀតបងអូនតោះទៅមកច្រើនហើយអូនដែរបងទៅបានជោគជ័យតោះសូមបន្តទៀតតែបងចង់ឲ្យសុវត្ថិនៅតែខំតស៊ូបន្តទៀតប្រជាថ្ងៃនេះមិនមែនប្រជាមួយជីវិតរបស់សុវត្ថិទេសុវត្ថិនៅមានឱកាសច្រើនទៀតព្រោះសុវត្ថិនៅក្មេងណានៅមានឱកាសនៅមានភាពជោគជ័យច្រើនទៀតកំពុងតែរង់ចាំសុវត្ថិបងចង់ឲ្យសុវត្ថិតស៊ូឡើងណាបងចៃអ្នកអូននេះហេមពូឌីនអាយដលរដូវកាលទី4វគ្គចាតអូឌីសិន